បាទសូមជម្រាបសួរបាទបងប្អូនអំពូមីងបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទជាទីគោរពពីខ្ញុំបាទសំណាងលក់ឡានបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទៅតែការបានរថយន្តថ្មីបាទមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនបាទទៅដល់ពួកម៉ែបងប្អូនដែលកំពុងតែបាទស្វែងរកចង់ទិញទូកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានម៉ាក Honda CR-V ឆ្នាំ97បាទពណ៌ខ្មៅផ្លាកលេខភ្នំពេញ 2D 3996បាទជាមួយនឹងឡានដូចបងប្អូនបានឃើញគឺឡានតុបតែងបាទរួចជាស្អាតរួចជាស្រេចថ្មីចេះតែម្ដងជាមួយនឹងការបំពាក់ជង្គៀងគុជបាទខាងមុខគឺនៅស្អាតមែនទែនបងប្អូនបាទជង្គៀងគុជអញ្ចឹងបងប្អូនអាចធ្វើដំណើរបាទពេលយប់អីបំភ្លឺផ្លូវបានច្បាស់ល្អមែនទែនបាទជាពិសេសឡានគឺនៅទឹកថ្នាំក៏នៅស៊ីនចង់បញ្ជុំតែម្ដងបងប្អូនបាទនៅប្រហែលជា 80% ទឹកថ្នាំបាទគឺបងប្អូនបានឃើញគឺយ៉ាននៅថ្មីស្អាតសបកកង់ថ្មីតែ4គ្រាប់តែម្ដងបាទមានកាងលើឌីហ្គាលើបាទអញ្ចឹងឡានក៏នៅសំណុំតែម្ដងបងប្អូនបាទឡានទឹកថ្នាំស្អាតអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោដោពយទេបងប្អូនបាទឡាននេះក៏នៅថ្មីតែម្ដងបាទឆ្នាំ97 Honda CR-V អញ្ចឹងសម្រាប់ពួកម៉ែបងប្អូនបាទដែលនិយមប្រើប្រាស់ស្រឡាញ់ឬក៏ពេញចិត្ត CR-V បាទអាចមកមើលបានបាទឡាននៅថ្មីស្អាតបាទដោយបងប្អូនមកឃើញហើយបាទគឺបាទនៅសំណុំតែម្ដងបាទមានកញ្ចក់ខាងក្រោយមានកតុយត្រីមានកាងលើបាទនៅមកសំណុំតែម្ដងបាទគម្របកង់ស្គួរគឺបាទគឺស្រោបទៅដោយអ៊ីណុកផងដែរបងប្អូនបាទអញ្ចឹងថ្មីស្អាតតែម្ដងបាទជាពិសេសគឺផ្លាកលេខភ្នំពេញបាទ 2D ទៀតផ្លាកលេខខ្ពស់ណាបងប្អូនបាទអញ្ចឹងឡានគឺនៅថ្មីស្អាតបាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍បាទអញ្ចឹងអាចមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបានដើម្បីធ្វើការតេស្តឡានសាកឡានបានណាបងប្អូនបាទអញ្ចឹងឡានគឺនៅថ្មីនៅសំណុំឃ្លាំងតែម្ដងបងប្អូនបាទជាពិសេសបងប្អូនទិញទៅគឺមិនបាច់ចំណាយថវិកាបាទដើម្បីរៀបចំអីផ្សេងទៀតទេបាទពុកឡានរៀបចំរួចរាល់ស្អាតថ្មីបាទកាត់ខ្ញុំបាទកាត់បានតែពីនេះជិះអញ្ចឹងឡានក៏នៅសំណុំច្រើនបងប្អូនបាទអញ្ចឹងបន្តតាមដានជាមួយខ្ញុំបាទ4-5នាទីបាទខ្ញុំបាទនឹងថតលម្អិតជូនបងប្អូនមើលច្បាស់គ្រប់គីឡូគីឡូជើងជ្រោយតែម្ដងបាទដូចបងប្អូនមកឃើញទឹកថ្នាំហើយមកជុំនៅស្អាតបងប្អូនបាទដបូលលើអីមកជុំតែម្ដងគឺអត់មានស្លេកស្លក់ឆ្កូតខ្លាំងណាទេបាទជាពិសេសគឺបាទបងប្អូនបានបាទចង្គៀងគុជបាទបំភ្លឺផ្លូវពេលរាត្រីបងប្អូនបាទអញ្ចឹងសបកកង់គឺនៅកន្លាជ្រៅមែនទែនបាទបងប្អូនទាំង4គ្រាប់នៅស្អាតចេះតែម្ដងកលុកកលៀតសាច់ដែកគឺនៅខ្ចីអត់មានពុកច្រេះទេបាទឡាននេះបាទអញ្ចឹងមកមើលខាងក្នុងបាទកញ្ចក់មើលក្រោយស្របទៅដោយអ៊ីណុកទៀតបាទអញ្ចឹងនៅស្អាតបងប្អូនបាទមានតោទឹកមានអីមកកាផ្លេហើយបាទសម្រាប់គ្រឿងក្នុងគ្រឿងជ័រអីនៅថ្មីទាំងអស់ផងដែរបាទជញ្ជាំងទ្វារគឺនៅសំណុំតែម្ដងបងប្អូនអត់មានបែកបាក់គ្រឿងជ័រទេកលុកកលៀតគឺនៅភ្លឹងតែម្ដងកលុកកលៀតបងប្អូនអត់មានពុកច្រេះទេបងប្អូនបាទអញ្ចឹងសម្រាប់ខាងក្នុងគឺបំពាក់ទៅដោយស្រោមពូកថ្មីតែម្ដងបងប្អូនបាទស្រោមពូកថ្មីតែម្ដងអត់មានលហែកប្រឡាក់ប្រឡូកទេបាទនៅថ្មីតែម្ដងបាទជញ្ជាំងទ្វារខាងនោះដូចគ្នាដែរបាទគ្រឿងជ័រក៏នៅថ្មីតែម្ដងឡានមួយគ្រឿងនេះបាទសម្រាប់ Honda CR-V បាទគឺជាប្រភេទរថយន្តលក្ខណៈគ្រួសារហើយខ្ពស់បាទអញ្ចឹងសិនពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ស្រឡាញ់ឡានខ្ពស់បាទអាចប្រមើល CR-V បានបាទខ្ពស់ហើយទូលាយអាចដាក់អីវ៉ាន់សមាជិកគ្រួសារបានច្រើនបាទសម្រាប់គ្រឿងជ័រវិញបាទគឺនៅថ្មីអត់ទាស់តែម្ដងបាទស្លាបព្រិលក៏ដូចជាបាទកុងតួសាំងតួគីឡូប្រព័ន្ធភ្លើងក៏នៅដំណើរការធម្មតាផងដែរអត់មានបញ្ហាទេបាទជាប្រភេទឡាន CR-V ឆ្នាំ97បាទបងប្អូនបានដឹងហើយគឺមានពងសុវត្ថិភាព2បាទនៅខាងនេះមួយបាទហើយនៅមុខតកង់មួយបាទអញ្ចឹងយើងមានពងសុវត្ថិភាព2បាទសម្រាប់មញ៉េសម្រាប់អីនៅដំណើរការផងដែរបាទមញ៉េស៊ីនបាទស្លាប់ព្រិលម៉ាស៊ីនត្រជាក់គឺនៅថ្មីតែម្ដងបាទសម្រាប់ប្រអប់លេខគឺប្រអប់អូតូគឺអត់មានបញ្ហាទេបងប្អូនអាចធ្វើដំណើរបាទឆ្លងខេត្តឆ្លងទេសឲ្យបានអត់មានបញ្ហាទេបាទអញ្ចឹង CR-V គ្រឿងនេះគឺនៅថ្មីបងប្អូនបាទសាច់ដែកកលុកកលៀតគឺនៅស្អាតគឺឡានខ្ញុំបាទធ្វើការតេស្តរួចរាល់ហើយបើអត់មានឡើងកម្ដៅឡើងអីទេបងប្អូនបាទឡានគឺនៅស្អាតតែម្ដងបាទសម្រាប់ប្រព័ន្ធភ្លើងឯនៅដំណើរការទាំងអស់បងប្អូនអត់មានបញ្ហាទេអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបន្ថែមបាទបងប្អូនអាចធ្វើការទំនាក់ទំនងកាន់លេខទូរស័ព្ទខ្ញុំបាទបានបាទលេខទូរស័ព្ទដូចជាបាទតម្លៃខ្ញុំបាទដាក់ខាងក្រោមវីដេអូអញ្ចឹងបងប្អូនអាចធ្វើការសាកសួរបានបាទអញ្ចឹងមើលខាងផ្នែកខាងក្រោយវិញម្ដងបាទសម្រាប់ផ្នែកខាងក្រោយបាទគឺបំពាក់ទៅដោយស្រោមពូករិលផងដែរបាទគឺនៅថ្មីទាំងអស់តែម្ដងបាទប្រភេទរថយន្ត CR-V បាទដូចខ្ញុំបាទជម្រាបខាងដើមគឺជាប្រភេទរថយន្តលក្ខណៈគ្រួសារបាទមាន
សភាពខ្ពស់ហើយទូលាយខាងក្នុងអញ្ចឹងបងប្អូនដែលមានសមាជិកគ្រួសារច្រើនអញ្ចឹងអាចមកមើល CRV បានចំណែកឯតម្លៃវិញគឺសមរម្យផងដែរបងប្អូនយើងអាចមានលទ្ធភាពទិញជិះបានហើយបាទអញ្ចឹងឡានមួយគ្រឿងនេះគឺនៅថ្មីស្អាតណាបងប្អូនបាទជាពិសេសឡានគឺនៅសំណុំតែម្ដងបងប្អូនឃើញបាទនៅស្អាតអត់មានបញ្ហាទេបាទនៅថ្មីតែម្ដងបាទអញ្ចឹងមកមើលផ្នែកខាងក្រោយបន្តិចបងប្អូនបាទផ្នែកខាងក្រោយបាទនឹកខ្ញុំបាទដាក់អីវ៉ាន់អត់ទៅបានរើបងប្អូនបាទអីវ៉ាន់អញ្ចឹងរៀងជាអៀតតិចបាទដាក់អីវ៉ាន់បានច្រើនអញ្ចឹងសម្រាប់ផ្នែកខាងក្រោយបងប្អូនឃើញនៅថ្មីស្អាតមកអត់មានបែកបាក់កន្លែងណាទេបាទក្លុកកលៀតអីនៅថ្មីស្អាតបាទមានកញ្ចក់មើលក្រោយអីនៅថ្មីបាទកតុយត្រីអញ្ចឹងបាទនៅស្អាតភ្លើងខាងក្រោយនៅថ្មីផងដែរបាទលេខកូដកញ្ចក់លេខអីនៅមួយជុំបាទអត់មានបញ្ហាអីទេបាទសម្រាប់ជញ្ជាំងទ្វារខាងនេះដូចគ្នានៅថ្មីបាទអត់មានបែកបាក់គ្រឿងជួរទេបាទដៃទ្វារអីនៅបាទមួយសិតតែម្ដងអត់មានបញ្ហាទេបាទអញ្ចឹងមកមើលខាងប្លុកម៉ាស៊ីនបន្តិចបងប្អូនបាទសម្រាប់ឯកសារបាទឯកសារគឺគ្រប់រួចរាល់ឈៀកពន្ធផ្លូវអត់មានបញ្ហាទេបងប្អូនបាទអញ្ចឹងមកមើលខាងប្លុកម៉ាស៊ីនបាទនេះគឺជាម៉ាស៊ីនម៉ាក Honda CRV ឆ្នាំ97បងប្អូនបាទអញ្ចឹងម៉ាស៊ីនប្រភេទរថយន្ត CRV បាទពីឆ្នាំ97ដល់ឆ្នាំ2001គឺអត់ទាន់មានការផ្លាស់ប្ដូរទេបាទម៉ាស៊ីនគឺនៅដូចគ្នាទាំងអស់ផងដែរបាទមកតែម៉ាស៊ីន99ចាប់ពី99ទៅវាខុសគ្នាបន្តិចបាទខុសគ្នាពី97 98បាទអញ្ចឹង97ដល់98វាដូចគ្នាបងប្អូនបាទសម្រាប់គ្រឿងជួរគឺគ្រឿងសំទោសបាទគ្រឿងសាច់ដែកស្អីគឺនៅថ្មីបាទលេខកូដលេខតួនៅមួយជុំតែម្ដងបាទម៉ាស៊ីនគឺនៅស្អាតអត់មានប្រវត្តិរស់រើម៉ាស៊ីនអីទេបាទគឺម៉ាស៊ីននៅស៊ីនតែម្ដងហើយក៏អត់មានប្រវត្តិប្រើហ្គាសដែរបងប្អូនបាទគឺម៉ាស៊ីននៅសំណុំស៊ីនតែម្ដងបាទអញ្ចឹងបងប្អូនបានឃើញហើយបាទខ្ញុំបាទថតបញ្ជាក់ជូនបងប្អូននៅច្បាស់តែម្ដងបាទដើម្បីងាយស្រួលបងប្អូនមើលវីដេអូហើយបងប្អូនអាចវិភាគដឹងបាទឡានខ្លះមុនបងប្អូនសម្រាប់ចាត់មកមើលឡានផ្ទាល់អញ្ចឹងឡានក៏នៅថ្មីស្អាតអត់មានបុកប៉ះឬក៏ស្ងោររពណ៌ទេបងប្អូនបាទសម្រាប់ម៉ាស៊ីនគឺនៅថ្មីបងប្អូនអញ្ចឹងខ្ញុំបាទថតចាក់ជូនពុកម៉ែបងប្អូនបាទរួចរាល់ហើយបាទគ្រប់កលុកកលិតជើងជ្រោយបាទសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះអាចមកមើលបានបាទឡាននៅថ្មីស្អាតដោយបងប្អូនបានឃើញនៅក្នុងវីដេអូហើយបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណបាទទៅដល់បងប្អូនអ៊ំពូមីងបាទដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃបាទតាមដានរកការ like របស់ខ្ញុំបាទសម្រាប់បងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលចង់ដឹងព័ត៌មានរថយន្តមីទឹកស្រុកខ្មែរយើងដែលមានតម្លៃក្រោមទីផ្សារក៏ដូចជាម៉ាកផ្សេងទៀតបាទដែលខ្ញុំបាទបានផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេបាទសូមបងប្អូនចុចអក្សរ subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនឹងបើកសញ្ញារូបកណ្ដឹងបាទនោះបងប្អូននឹងទទួលបានរាល់វីដេអូរថយន្តបាទតម្លៃមីទឹកក្រោមទីផ្សារបាទដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទអញ្ចឹងខ្ញុំបាទសំណាងសូមអរគុណនិងសូមជម្រាបលា